សូត្រីប្រិមត្តដឹកនិយមស្ដារនឹងបតាមដានៅប្រមានថ្មីថ្មីក្នុងបណ្ដាញសង្គម គណៈបញ្ជាការឯកភាពខណ្ឌចំការមនចុះត្រួតពិនិត្យនឹងណែនាំអាជីវកម្មខារ៉ាអូខេចំនួន3ទីតាំងដែលតម្រូវឲ្យបើកជាលក្ខណៈភោជនីយដ្ឋានដែលស្ថិតនៅក្នុងភូមិ១សង្កាត់ផ្សារដំថ្កូវខណ្ឌចំការមនកាលពីវេលាម៉ោង៩យប់ថ្ងៃទី៩សីហាកន្លងទៅម្សិលមិញនេះគណៈបញ្ជាការឯកភាពខណ្ឌចំការមនដឹកនាំផ្ទាល់ដោយលោកកៅសំណាងអភិបាលរងនៃគណៈអភិបាលខណ្ឌចំការមនតំណាងលោកថេងសុថុលអភិបាលនៃគណៈ ខណ្ឌចំការមននិងសហការជាមួយកម្លាំងចម្រោះបានចុះដាក់នាំកម្លាំងធ្វើការត្រួតពិនិត្យអាជីវកម្មខារ៉ាអូខេដែលបើដំណើរការឲ្យផ្លាយទៅជាភោជនីយដ្ឋានវិញតាមការណែនាំរបស់សាលារាជធានីភ្នំពេញដើម្បីចូលរួមការពារនិងទប់ស្កាត់កូវីដ-19ការចុះត្រួតពិនិត្យអាជីវកម្មខារ៉ាអូខេស្របបានចំនួន3ទីតាំងក្នុងនោះរួមមានភោជនីយដ្ឋានតន្ត្រីពិភពសុវណ្ណ១៦៨ដាវីសាច់អាំង នឹងភោជនីយដ្ឋានសបាយសបាយបន្ទាប់ពីកម្លាំងគណៈបញ្ជាការឯកភាពបានត្រួតពិនិត្យទីតាំងអាជីវកម្មបីខាងលើឃើញថាមានម៉ាស៊ីនវាស់កម្ដៅនិងទឹកអាកុលនៅខាងមុខ ទីហាងនិងមានលិខិតបើអាជីវកម្មស្របតាមការណែនាំរបស់ក្រសួងរាជរដ្ឋាភិបាលក្រសួងសុខាភិបាលជាចុងក្រោយគណៈបញ្ជាការឯកភាពខណ្ឌចំការមនបានណែនាំនិងឲ្យបន្ថែមសម្ភារៈមួយចំនួនទៀតដល់ម្ចាស់អាជីវកម្មខាងលើនិងបន្តគោរពតាមការណែនាំរបស់រាជធានីភ្នំពេញដើម្បីចូលរួមការពារនិងទប់ស្កាត់កូវីដ-19ប្រិមត្តជាទីមេត្រីព្រមមានមួយនេះត្រូវបានបញ្ចប់អគុណណាស់សម្រាប់ប្រិមត្តដែលបានស្ដាប់និងបន្តតាមដានជាមួយអន្តរ ព្រមមានផ្សេងៗថ្មីៗទៀតនឹងបានវិលមកជួបប្រមសាជាថ្មីទៀតខណៈពេលនេះអន្តរព្រមមានសូមអរគុណសូមជម្រាបលា